ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមីនថ្មីថ្មីពី channel youtube admin standard ក៏ដូចជា facebook page admin standard ហើយនៅថ្ងៃនេះ admin standard មានជាអត្ថបទព័រមីនថ្មីដែលតកតងទៅនឹងលៀសិក្ខាប័តมันបានប្រមាណផងអន្តិតសង្ហាដើរចូលសិល្បៈក្រុងថតរឿងបាទមួយផ្លែតកាលពីថ្ងៃទី14ខែមិថុនាកន្លងទៅព្រះសង្ឃលេខ3 ព្រះនាមឡាយបាទថៃច័ន្ទបានប្រកាសលាចាកសិក្ខាបទពីព្រះពុទ្ធសាសនាលាចាកសិក្ខាបទមិនបានប៉ុន្មានផងថ្មីថ្មីនេះទលៀងដំណឹងថាអតីតៈព្រះសង្ឃរូបនេះដើរបាទចូលសិល្បៈផ្លែតែម្ដងថែមទាំងត្រៀមថតខ្សែភាពយន្តថ្មីបាទទៀតផងអតីតៈសង្ឃខ្មែរអង្គនេះហាក់ល្បីឈ្មោះ និងមានការចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងរូបរៀងមៀតធំដៀងសាច់ដុំកង់កង់ចាយរៀងសង្ហាតេកប៉ណេកមហាជុនជាខ្លាំងដោយឡែកបន្ទော်ពីប្រកាសលាចាក់សិក្ខាបទរួចមកនៅປະមានម៉ោងមុននេះអន្តរជាតិឡាយថៃច័ន្ទមានហុងសុយខ្ពស់ប្រកាសដើរចូលបាសលបៈផ្លេតថែមទាំងកំពុងត្រៀមថត់បើខ្សែភៀបយុនអើផងដែរ នេះមកយោងតាមសមីខ្លួនបានបញ្ចេញបាលើបណ្ដាញសង្គម Facebook រឿងថ្មីដែលនឹងលេចវត្តមានអត្តសញ្ញាណរូបនេះគឺរឿងកៅផ្នែកម៉ែរំលឹកផងដែរថាកន្លងមកធ្លាប់លេចឮមហាជនសង្ស័យថាลาย Thai Chan ជាព្រះសង្ឃคล้ายคล้ายដែលសាតាអតីតព្រះសង្ឃអង្គនេះ មានរូបរាងសង្ហាខ្លាំងពេកប៉ុន្តែរហូតមកដល់ពេលនេះមហាជនប្រកាសជាបានដឹងច្បាស់ហើយថាព្រះសង្ឃคล้ายๆឬយ៉ាងណាក្រោយលាច័កសិក្ខាបទកាលពីថ្ងៃទី14ខែមិថុនាកន្លងទៅអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទក្រွန်តែលាច័កសិក្ខាបទផ្លេតបាទអន្តិតបានឡាយថៃច័ន្ទស្រាប់តែបាទនៅប្រិយមិត្តស្រាប់តែទទួលបានការងារសិល្បៈផ្លេត បាទនៅទទួលបានការងារសិល្បៈផ្លែតណាពិតជាអស្ចារ្យមែនមិនប្រិមិតរូបរាងរបស់អន្តិតលាយថៃចានគឺសង្ហាប្រិមិតបើយើងមើលណាបាទសំជាបាទខ្មែរអង្គរបាទរូបរាងសង្ហាមៀតធំបាទដៀងសម្បល់រាងសម្ដែកបាយបាទគឺសំសូនមែនតែនហើយអ្វីដែលសំខាន់គឺការរៀនសោតបាទរបស់អន្តិតលាយថៃចាននឹងគឺរៀនសោតបានខ្ពស់តទៀតបាទរៀនសោតបានខ្ពស់តទៀត អ៊ីចឹងប្រិយមិត្តបងប្អូនគ្នាបានតាក់ទងទៅនឹងអត្ថបទព័ត៌មាននេះបងប្អូនចូលរួមខមមិនបានម្នាក់មួយផងហើយបើសិនជាបានលើកទៅលើលួសទៅខុសដោយប្រការណាមួយនោះក៏សូមបាទខន្តីអភ័យទោសជាចុងក្រោយអាដមីនស្តង់ដាសូមជម្រាបលាបាទ